សួស្តីអ្នកនរគ្នាជួយជាមួយ KO ទៅដែលខ្ញុំស្រីរឿងគ្រូរកជាយើងភាគទី3មិនបាច់ឆ្ងល់ថាថៃបានប្លែក intro ទេព្រោះអីរូបសាសហ្នឹងច្រឡំ delete វាចោលហើយ rolling ខើយមិនដល់ដឹងបាត់ទៅដល់ណាទេរសរសែង rolling ខើយមិនដល់អែនកុំឲ្យសន្តបាយយូរឥឡូវចូលរឿងរបស់យើងដល់ទៅរឿងរបស់យើងចាប់ដើមឡើងកាលពីភាពមុននៅពេលដែល Sensi បានបើកទ្វារចូលទៅមើលមីអូនយូលីកំពុងតែងុយទឹកហើយយើងបានឃើញថាមីអូនយូលីស្រីខ្លាំងមែនទែនព្រោះអីអាចោមសៀននេះចូលទៅមើលគ្នាកំពុងងុយទឹកស្រសចឹងគ្នា20មិនកើតហើយយើងបានឃើញថា Sensi បានដើរចូលចិត្តទៅកាន់មីអូនយូលីខ្លាំងមែនទែនហើយមីអូនយូលីគ្នាភ័យខ្លាំងមែនទែនមើលមកខ្លាំងមែនទែនខ្លាំងមែនទែននិយាយដែរដែរបន្ទាប់មកយើងបានឃើញថា Sensi បានលូកដៃចូលខោដកស្អីមកមិនដឹងទេនោះមីអូនយូលីបានឃើញថាដូចជាលឿនពេកហើយបន្ទាប់មក Sensi ក៏បានប្រាប់ឲ្យមីអូនយូលីបើកមាត់ចឹងទៅហាមាត់ឡើងមីអូនហើយមីអូនយូលីបាននិយាយថាលោកគ្រូលោកគ្រូខ្ញុំជាសិស្សរបស់លោកគ្រូណាហើយយូលីនាងភ័យខ្លាំងមែនទែនព្រោះអា Sensi ធ្វើអីត្រាប់តំណៅបន្ទាប់មកយូលីនាងបានគិតទៀតថាជាមួយនឹងស្ថានភាពបច្ចុប្បន្នរបស់នាងបើសិនជា Sensi បង្វឹកនាងម្ដងទៀតច្បាស់ណាស់នាងត្រូវស្លាប់តែម្ដងបងវឹកស្អីគេទឹកសើមពេញមុខហ្នឹងមីអូនបន្ទាប់មកមិនដឹងថាអា Sensi បានយកស្អីទេទៅយកចូលមកបងមីអូនយូលីហើយចុះបើអាហ្នឹងឈរអញ្ចឹងឃើញខ្ទេចអស់ហើយមិនដឹងជាមិនបីទេឃើញមុខបងប្អូនយូលីហើយនេះអឺអាមួយនោះវាបញ្ចុកថ្នាំស្អីគេឯងថ្នាំជួយក៏មិនហ៎ហើយបញ្ចុកស្អីចូលមិញអាមើលមុខគ្នាឡើងខំតែបន្ទាប់មក Asensi ក៏បានបញ្ជូនភេទនេះមើលថាអាហ្នឹងគឺជាថ្នាំយន់សម្រាប់កម្ចាត់មេរោគក្នុងខ្លួនហើយវាបាននិយាយទៅថាថ្នាំហ្នឹងវាមានប្រហែលមិនដល់ដល់ផងវាក្រមដែរអឺតាមពិតទៅ Asensi វាចង់បញ្ចុកថ្នាំសោះវាទេវាមិនចង់ធ្វើស្អីផ្សេងទេកុំយកច្រឡំវាលើថ្នាំរបស់ Asensi ហើយមានធម៌ពលជាច្រើនបញ្ចេញពីរាងកាយរបស់មីអូនយូលីបន្ទាប់មកយូលីនាងក៏បានសម្រួលរាងកាយដើម្បីស្រូបយកធម៌ពលថ្នាំជួយមកកន្លែងនេះខុសចិត្ត20ដងនិយាយមែនទេណាបន្ទាប់មកយើងបានឃើញថាអាសានស៊ីឈប់មកមីអូនយូលីហើយវាបានកលឹងថាក្រោយពេលមីអូនយូលីបានលើកថ្នាំរបស់វាហើយនោះមីអូនយូលីនឹងមានភាពងាយស្រួលដើម្បីបំបីចូលកម្រិតសាងសង់គ្រឹះអាមួយនេះវានៅតែលួចមើលកូនកំមុំគេងុយទឹកដដែលហើយសាច់រឿងរបស់យើងក៏មកដល់ពេលយប់ជ្រៅបន្តិចជាសត្វតែឃើញមានមនុស្សពីរនាក់ចេញពីក្នុងព្រៃមកហើយពីរនាក់នោះគឺជាមីអូនយូលីងនិងមីអូនមីងធានហើយយើងបានលើមីអូនមីងធានបាននិយាយថាសិស្សប្អូនស្រីត្រូវមានការប្រុងប្រយ័ត្នបន្តិចប្រយ័ត្នយើងត្រូវបានរកឃើញដល់លោកគ្រូណាបន្ទាប់មកមីអូនយូលីងបានតបទៅកាន់មីអូនមីងធានថារឿងទាំងអស់គឺល្អបងស្រីហើយយូលីងបាននិយាយថាសម្រួលអារម្មណ៍មើលលោកគ្រូគាត់វឹកហាត់នៅពេលយប់អញ្ចឹងហើយគាត់មិនដឹងទេថាយើងបានលួចចូលក្នុងតំបន់ទី2អាស៊ិនស៊ីវាមានទៅវឹកហាត់ស្អីវាលួចមើលកូនកំមុំគេងុយទឹកមិនទាន់ទៅផងហ្នឹងបន្ទាប់មកមីអូនមីងធានបាននិយាយថាឥឡូវហ្នឹងវាជាពេលដ៏ល្អអញ្ចឹងហើយយើងក៏ត្រូវតែប្រុងប្រយ័ត្នដែរហើយយើងក៏ត្រូវតែអរគុណចំពោះអ្នកដាំដុះម្នាក់នោះដែលបានលក់ថ្នាំឲ្យយើងក្នុងតម្លៃល្អផងដែរហើយថ្នាំនេះគឺជាថ្នាំដ៏ល្អសម្រាប់ជួយទៅកាន់បងស្រីធំអញ្ចឹងពួកយើងត្រូវធ្វើវាមានប្រុងប្រយ័ត្នបំផុតដើម្បីជួយទៅកាន់បងស្រីធំបន្ទាប់មកមីងធានបាននិយាយថាបងស្រីធំបើកទ្វារខ្ញុំមកនេះដើម្បីយកថ្នាំឲ្យបងណាថ្នាំញៀនមែនយូលីងនៅពេលដែលមិនបានសម្លេងឆ្លើយតបពីបងស្រីធំរបស់នាងនាងក៏បានគិតថាបងស្រីធំកំពុងតែសន្លប់បន្ទាប់មកមីងធានបាននិយាយថាតើបងស្រីធំស្លាប់ហើយមិនក្រោយពីត្រូវទីរនកម្មពីលោកគ្រូចេះតែនឹកឃើញបដ ாய் បន្ទាប់មកមីអូនយូលីងបានហប់បំបុកទ្វារចូលតែម្ដងគ្មាននិយាយច្រើនដូចគេទេបាទពេលដែលមីអូនយូលីងហប់បុកទ្វារហ្នឹងធ្វើឲ្យមីអូនមីងធានភ្ញាក់ផ្អើលខ្លាំងមែនទែនបន្ទាប់ពីមីអូនយូលីងបានប្រើក្បាច់ក្បាលដៃហប់បុកចូលតាមទ្វារហើយគឺថាក្បាលមីអូនហ្នឹងបានបងនឹងក្តារចូលទៅពឹសតែម្ដងចូលមីអូននេះបែកមកហើយដៃមានបំពង់បើកចាំបាច់ហប់បុកបន្ទាប់ពីមីអូនមីងធានបានចូលមកដល់ខាងក្នុងហើយនាងក៏តាមរមើលយូលីហើយយើងអិចនាំមីអូនយូលីងចោលហើយមើលគ្នាទៅដល់ទៅដល់ចឹងបាទប្រកាន់ណាហើយយើងក៏បានឃើញដែរថានារីក្បាលដៃរបស់យើងបានដេករនាដីនឹងតែម្ដងបន្ទាប់មកមីងធានបាននិយាយថាសិស្សបងស្រីមើលទៅកាន់បងស្រីធំទៅបងស្រីធំក៏បានឈានដល់កម្រិតអមតភាពហើយខ្ញុំមកតន់យល់ពីក្របវឹកហាត់ក្នុងរឿងនឹងប្រហែលទេចឹងហើយនៅពេលដែលសាច់រឿងគេបង្ហាញប៉ុណ្ណាខ្ញុំនឹងនិយាយប៉ុណ្ណឹងអានកាត់ចូលមកដល់ក្នុងសាច់រឿងរបស់យើងវិញបងស្រីមកចុះរបួសរបស់គាត់ទាំងអស់ត្រូវបានជាហើយហើយមីអូនយូលីងនិយាយទៅខ្ញុំអត់ចេះអានទេណាគេចេះអានអានទៅតែដឹងតែមីអូននឹងនិយាយថាធំទៅបានហើយអូខេប៉ុន្តែពេលនោះដឹងជាមិនតែអាណាគេទេបានតែងអើមកូនពីនឹងធ្វើឲ្យមីអូនពីនឹងភ័យខ្លាំងមែនទែនហើយអ្នកទិញវាគឺជាចោមសៀសានស៊ីបន្ទាប់មកអាសានស៊ីក៏បានសួរទៅកាន់មីអូនពីនឹងថាមកធ្វើស្អីកន្លែងនឹងកដាយប់ចឹងហ៎ហើយយើងបានឃើញថាមីអូនពីនឹងពិតជាភ័យខ្លាំងមែនទែនមកមីអូនមីធានបាននិយាយថាមីអូននឹងគាត់តែមកទីនេះគាត់តែចង់កាច់បងស្រីរបស់នាងតែប៉ុណ្ណោះហើយមីអូនយូលីងបាននិយាយថាលោកគ្រូ good evening និយាយទៅសើបើចំស៊ីសានស៊ីមួយមួយពិបាកនិយាយមែនទែនហើយមីអូនយូលីងនឹងកំពូលមនុស្សជាងគេប្រយបន្ទាប់មកអាសានស៊ីក៏បានមើលឃើញដៃបងមីអូនមីធានបានកាន់ថ្នាំវាបានគិតឡើងថាពួកគេមកទីនឹងគាត់តែចង់យកថ្នាំទៅលាបមុខរបួសឲ្យមីអូនយូលីហើយវាបាននិយាយទៀតថាចរិតសរបស់វាមួយមួយពិតជាល្អខ្លាំងមែនទែនអើមិនថោកឌីអាបងក៏ដោយក្រោយមកអាសានស៊ីក៏បាននាំពុំអូនពីរនាក់នឹងចេញហើយវាបានប្រាប់ទៅកាន់ពុំអូនពីរនាក់នឹងថាបាននិយាយទៅកាន់ពុំអូនពីរនាក់នឹងថាយូលីរៀបនឹងបំបីកម្រិតហើយចឹងហើយវាមិនចង់ឲ្យពីរនាក់នឹងទៅរញ៉េរញ៉ៃមីអូនយូលីទេបន្ទាប់មកមីអូនមីធានបាននិយាយថានាងអត់ដឹងចឹងទៅព្រោះបើនាងដឹងក៏នាងមិនទៅដែរបន្ទាប់មកសាច់រឿងរបស់យើងកាត់មកដល់ពេលព្រឹកជុំមកពេលព្រឹករើផ្លូវមានលឺមន់ល្ងាវមួយកាត់មកដល់កន្លែងនេះយើងបានឃើញថាអាសានស៊ីវាកំពុងតែអង្គុយវឹកហាត់ចុះមួយនេះវាអង្គុយវឹកហាត់ក៏វាអង្គុយតាំងសមាធិយោងទៅតាមការចងចាំរបស់ចោមស៊ីសានស៊ីវាបានឲ្យយើងដឹងថាអាសានស៊ីរបស់យើងគឺវាមានរកលខាងវិញ្ញាណ2ទី1ទឹកនិងទី2គឺឈើហ ហើយអាសានស៊ីក៏វាមានជំនាញសិល្បៈផងដែរជំនាញសិល្បៈរបស់វាទី1នោះគឺការដាក់អន្ទាក់ទី2ការបង្ហោះភ្នែកទី3គឺការព្យាបាលហើយអាសានស៊ីក៏វាមានស្នៀតក្បាច់គុណដ៏ខ្លាំងផងដែរនៅក្នុងរឿងនឹងស្នៀតក្បាច់គុណអីគេហៅថាស្នៀតសិល្បៈវិញ្ញាណហើយស្នៀតសិល្បៈវិញ្ញាណដែលខ្លាំងរបស់អាសានស៊ីនោះគឺស្នៀតភ្នំត្រួតលើគ្នាខ្ញុំមានអារម្មណ៍ថាខ្ញុំបកប្រែខុសមេកន្លែងស្នៀតស្អីគេភ្នំត្រួតលើគ្នាស្អីគេនេះយើងនៅដឹងចាំជួយប្រហែលប្រាប់ខ្ញុំផងបន្ទាប់មកអាសានស៊ីក៏បាននិយាយទៀតថាស្នៀតសិល្បៈវិញ្ញាណនៅក្នុងពិភពគុណរបស់វាគឺមាន3បន្ទាប់មកអាសានស៊ីក៏បានរៀបរាប់ប្រាប់អ្នកមើលចឹងទៅថាទី1គឺជាសិល្បៈវិញ្ញាណទី2គឺជាសិល្បៈស៊ីជម្រៅទី3គឺជាសិល្បៈអមតៈហើយវាបានប្រាប់យើងទៀតថាសិល្បៈវិញ្ញាណដែលវាកំពុងតែប្រើនោះគឺនៅបាតតារាងគឺវាថាអន់ជាងគេតែម្ដងហើយអាសានស៊ីវាបានប្រាប់យើងថាឥឡូវហ្នឹងវាកំពុងតែនៅដំណាក់កាលស្នូមាសវាខ្វះតែមួយជំហានទៀតតែប៉ុណ្ណោះវានឹងឈានដល់កម្រិតព្រលឹងដើមកំណើតហើយបន្ទាប់មកអាសានស៊ីក៏បាននិយាយទៀតថាក្រោយពីវាបានបំបីកម្រិតហើយវាអាចនឹងលែងមានសមត្ថភាពដើម្បីរីកចម្រើនតទៀតបន្ទាប់មកវាបាននិយាយទៀតថាយ៉ាងណាមិញនៅក្នុងចិញ្ចៅអ្នកដែលមានអំណាចបានខ្លាំងរួចទៅហើយបាននិយាយទៀតថាត្រឹមកម្រិតព្រលឹងដើមកំណត់ដូចជាវានេះត្រឹមជាការលំបាកតូចមួយរបស់តួឯងតែប៉ុណ្ណោះពេលនោះយើងបានឃើញអាសានស៊ីបញ្ចេញថាមពលដាក់លើដៃរបស់វាហើយវាបាននិយាយទៀតថាវាគួរតែសាកល្បងវាអូខេវាសាកល្បងវាបន្ទាប់មកអាសានស៊ីក៏បានបាញ់ថាមពលពណ៌ខៀវនឹងចេញទៅហើយយើងបានឃើញថាថាមពលពណ៌ខៀវរបស់អាសានស៊ីបាញ់មិញនឹងបានរុំពណ៌តុកមួយពេលនោះភ្លាមភ្លាមសត្វតែបានធ្វើឲ្យតុកនោះផ្ទុះតែម្ដងហើយអានេះមិនជាការផ្ទុះវាជាការដាច់ខ្ទេចតែម្ដងព្រោះអាថាមពលខៀវៗនឹងដូចជាការកាត់ចឹងណាបន្ទាប់មកអាសានស៊ីវាក៏បានគិតឡើងថាអារម្មណ៍មួយនេះពិតជាអស្ចារ្យខ្លាំងមែនទែនបន្ទាប់មកអាសានស៊ីវាក៏បានគិតឡើងថាឥឡូវហ្នឹងវាគួរតែធ្វើជាគ្រូដ៏ល្អហើយវាមិនគួរមើលរំលងការវឹកហាត់របស់វាឡើយការនិយាយរបស់អាសានស៊ីគឺមានទំនុកចិត្ត 0% បន្ទាប់មកសាច់រឿងរបស់យើងបានបង្ហាញនៅពេលរសៀលហើយយើងដឹងជាអាណាគេទេបានបើកទ្វារហើយអាអ្នកបើកទ្វារចេញមកនោះគឺជាអាចមសៀតសានស៊ីបន្ទាប់មកអាសានស៊ីក៏បាននិយាយឡើងថាតើមានអ្វីកើតឡើងនៅទីនេះហើយវាបានគិតឡើងទៀតថាតើអាចដែរឬទេថាច្បាប់ក្នុងពិភពលោកនេះបង្កើតឡើងដោយវាហើយនឹងស្អីគេអាសានស៊ីបន្ទាប់មកបានគិតឡើងថាតើវាអាចនឹងមានភាពងាយស្រួលយ៉ាងម៉េចក្នុងការបំបែកចូលដំណាក់កាលប្រលឹងដើមកំណត់បែបនេះហើយខ្ញុំសយខ្លាំងមែនតើនៅពេលដែលមានសំឡេងអនុយ៉ាងព្រោះអីក្មេងចិត្តតែខ្ញុំនៅពេលល្ងាចណាដល់ទៅពួកវានាំគ្នាលេងចឹងហើយខ្ញុំ record ទៅអាចនឹងជាប់សលេងពួកវាតិចតួចហើយមិនបាច់សួរខ្ញុំទេថាថៃបានអត់ record បញ្ចូលសលេងអីពេលថ្ងៃចឹងព្រោះអីពេលថ្ងៃពេលបញ្ចូលសលេងទៅទូរស័ព្ទខ្ញុំគៀងចង់ផ្ទុះអីព្រោះអីវាក្តៅមកទំហឹងហ្មងអញ្ចឹងហើយ sorry ខ្លាំងមែនតើ for video ដែលមាន bad quality បែបនេះចឹងខ្ញុំ sorry ខ្លាំងមែនតើតឥឡូវតសាច់រឿងរបស់យើងទៀតមកអាសានស៊ីបាននិយាយទៀតថាពិភពលោកមួយនេះកំពុងតែប្រកបចិត្តរបស់វាព្រោះអីពិភពលោកនឹងជួយវាបំបែកកម្រិតសូលីបកចេញបន្ទាប់មកវាបាននិយាយទៀតថាមិនត្រឹមតែគ្មានឧបសគ្គក្នុងការដំឡើងកម្រិតហើយសូម្បីតែការប្រយុទ្ធរបស់វាអាចនឹងមានភាពងាយស្រួលខ្លាំងព្រោះអីពិភពលោកមួយនេះកំពុងតែនៅខាងវាមកវាបាននិយាយថាបើសិនច្បាប់នៅខាងវាបែបនេះនៅពេលដែលវាប្រយុទ្ធគ្នានោះវានឹងមានភាពងាយស្រួលខ្លាំងព្រោះអីវានឹងមានធម៌ពលច្រើនជាងសត្រូវរបស់វាបន្ទាប់មកមួយនឹងវាសមសម័យតែឯងទៀតថាបើវាប្រយុទ្ធគ្នាវិញធម៌ពលរបស់សត្រូវវាក៏នឹងត្រូវមួយការវាប្រហាររបស់វានឹងថយចុះយ៉ាងច្រើនខ្លាំងមែនទែនហើយវាបាននិយាយថាធម៌ពលរបស់វានឹងកើនឡើងខ្លាំងព្រោះអីច្បាប់នៅខាងវាអញ្ចឹងណាបន្ទាប់មកអាសានស៊ីវាក៏បាននិយាយថាយើងលេងខ្វល់លេងអីហីឋានសួគ៌ជួយយើងអញ្ចឹងយើងលេងខ្វល់កពិបាលទៀតហីព្រោះអីយើងអាចនឹងមានភាពងាយស្រួលខ្លាំងណាស់ក្នុងការបំបែកចូលកម្រិតព្រះអោនេះក៏តែឯងសម័យតែឯងអាសានស៊ីអញ្ចឹងទៅបានមីអូនយូលីងអញ្ចឹងដែរបន្ទាប់មកអាសានស៊ីបាននិយាយថាឥឡូវហ្នឹងវាជាពេលដ៏ល្អសម្រាប់តាមដានអាណាចក្ររបស់វាហើយវាបាននិយាយទៀតថាវាគួរតែទម្លាក់អាណាចក្ររបស់វាបើត្រឹមជាអាណាចក្រស្នូមមួយរយៈពេលសិនបន្ទាប់មកអាសានស៊ីបាននិយាយថាព្រះពិតជាជួយវាមែនជាមួយនឹងការជួយរបស់ព្រះបែបនេះទូទៅឯងមានល្បិចកលជាច្រើនយ៉ាងណាក៏ដោយក៏វានៅតែអាចយកឈ្នះតួឯងបានដែរអាសានស៊ីវាមានសេចក្តីជឿជាក់រហូតដល់102%លើស2%ក៏មិនអីដែរបន្ទាប់មកវាក៏បាននិយាយទៀតថាអ្វីដែលល្អទៀតនោះគឺវាអាចនឹងក្លាយជាគ្រូរបស់តួឯងហើយវានឹងតោងតួឯងរហូតដល់ចំណុចខ្ពស់បំផុតតែម្ដងបន្ទាប់មកវាបាននិយាយថាមកដល់ពេលឥឡូវនេះវាមិនទាន់ឃើញអាណាគេតាំងខ្លួនជាតួឯងឡើយបន្ទាប់មកសាច់រឿងរបស់យើងបានកាត់មកដល់ថ្ងៃទី2ហើយយើងបានឃើញមីអូនយូលីងបានចេញពីក្នុងបន្ទប់មកហើយនាងក៏បាននិយាយថា Good morning បងស្រីធំចឹងទៅមិនដឹងឃើញបងស្រីធំណានៅនឹងទេបានឃើញមីអូនមីងធានបានសួរទៅកាន់មីអូនយូលីងថាតើមីអូនយូលីងហ្នឹងបានដេកគ្រប់គ្រាន់អត់បន្ទាប់មកមីអូនយូលីងក៏បានប្រាប់ចឹងទៅថាយប់មិញហ្នឹងនាងបានលើសំឡេងសើចរបស់អាចមសៀសានស៊ីពីលើភ្នំមកធ្វើឲ្យនាងខ្លាចពេកនាងដេកមិនលក់ទេបន្ទាប់មកមីអូនមីងធានបាននិយាយថាលាងសម្អាតខ្លួនឲ្យលឿនទៅព្រោះអីលោកគ្រូបានឲ្យយើងឡើងទៅចំណុចត្បូងសនៅកំពូលលើភ្នំណាទាំងដល់មើលចេះទៅបានឃើញថាមីអូនយូលីងទូចប៉ុណ្ណាទូចញ៉េបបន្ទាប់មកពួកគេក៏ចាប់ផ្ដើមរត់ឡើងលើភ្នំចឹងទៅព្រោះអីថ្ងៃមុនអាសានស៊ីហៅពួកគេឲ្យរត់ឡើងលើភ្នំហ្នឹងដើម្បីវឹកហាត់អញ្ចឹងណាបន្ទាប់មកយកបានលឺអាសានស៊ីបាននិយាយថាវាអង្គុយទីហ្នឹងយូរហើយវាមានអារម្មណ៍ថាឥឡូវហ្នឹងវាងុយដេកខ្លាំងណាស់មើលវាហាមាត់ឆ្ងាបប៉ុន្តែមិនដឹងថាអ្នកមើលមិនបានមើលអាសានស៊ីស្ងាប់អីទេតែមើលដងពីរផ្លែក្រោយអាសានស៊ីហ្នឹងបន្ទាប់មកយកបានឃើញមីអូនយូលីបានខ្សឹបប្រាប់អាសានស៊ីចឹងទៅថាពួកគេបានមកដល់ហើយពួកគេក៏ជាពួកណាគឺពួកមីអូនដែលព្យាយាមរត់ឡើងលើភ្នំមិញហើយយើងបានឃើញថាអាសានស៊ីវាកំពុងតែកើតហើយវាកំពុងតែសម្លឹងមើលទៅកាន់មីអូនយូលីចឹងទៅ អ្វីដែលវាគិតនោះគឺវាគិតថាមីអូនដងយូលីបានបំបីចូលកម្រិតអាណាចក្រសងសងគ្រឹះពិតជាលឿនខ្លាំងមែនទែនត្រឹមតែរយៈពេលមួយយប់តែប៉ុណ្ណោះភ្នែកមីអូនយូលីធំខ្លាំងមែនទែនធំមួយស្អាតទៀតភ្នែកហើយវាបានគិតទៀតថាបន្ទាប់មកគឺពូគេហើយយើងបានឃើញថាពួកមីអូនបីនេះនោះពិតជាហត់ខ្លាំងមែនទែនបានរត់ឡើងលើភ្នំយ៉ាងណាមហត់មកអាសានស៊ីវាក៏បាននិយាយថាវាចង់ឃើញពួកមីអូនទាំងអស់ហ្នឹងនៅកន្លែងហ្នឹងរាល់ព្រឹកហើយនាំគ្នាបើខាត់នៅកន្លែងហ្នឹងមួយរយៈពេល1ម៉ោងផងដែរបន្ទាប់មកបាននិយាយថាឥឡូវហ្នឹងចាប់តាំងពីពេលហ្នឹងតទៅយល់ខ្លះទេយល់ខ្លះទេហើយពួកមីអូនហ្នឹងក៏បាននិយាយថាចេះលោកគ្រូជាងទៅយេ master យេហើយប្រកាសខ្ញុំថែមអំបិលប៊ីចេងតិចតួចដើម្បីវាមានជាតិចឹងគ្នាយើងបន្ទាប់មកចាំបានលើមីអូនស៊ីប៉ៃបាននិយាយថាលោកគ្រូខ្ញុំគ្រាន់តែធ្វើការទៅវាបានហើយបើមិនបើខ្ញុំមកទីនេះញឹកញាប់ពេកវានាំតែរៀបរៀងការបើខាត់របស់បងស្រីតែប៉ុណ្ណោះបន្ទាប់មកស៊ីប៉ៃនឹងបាននិយាយទៀតថានាងមិនទាន់មានវិធីដាំដុះនៅឡើយទេបន្ទាប់មកស៊ីប៉ៃនឹងបានគិតថានាងគ្រាន់តែជាមនុស្សធម្មតាដែលមិនអាចវឹកហាត់បានតែប៉ុណ្ណោះនាងក៏បានគិតបន្តទៀតថានាងប្រហែលជាត្រូវធ្វើជាកម្មករបែបនេះរហូតអស់មួយជីវិតហើយមើលទៅហើយនាងក៏មិនអាចមើលថែម្ដាយចំណាស់របស់នាងបានដែរឥឡូវហ្នឹងបន្ទាប់មកអាស៊ិនស៊ីវាក៏បានសួរទៅកាន់មីអូនស៊ីប៉ៃថាស៊ីអើតើនាងអាយុប៉ុន្មានហើយបន្ទាប់មកអាស៊ិនស៊ីវាក៏បានគិតឡើងថាត្រូវហើយកាលពីពេលនោះស៊ិនស៊ីមិនបានបង្រៀននាងពីរបៀបវឹកហាត់ឡើយពីព្រោះពេលនោះអាស៊ិនស៊ីវាមិនទាន់ស្គាល់ប្រវត្តិរបស់មីអូនសៀវប៉ៃច្បាស់ឡើយចឹងហើយវាខ្លាចនាំរឿងដាក់ខ្លួនអញ្ចឹងណាវ៉េអាហ្នឹងវាអន់បន្ទាប់មកសៀវប៉ៃនឹងបាននិយាយថាសិស្សមានអាយុ14ឆ្នាំហើយលោកគ្រូចំ14ឆ្នាំមែនតើមែនខ្ញុំថាដូចមិនមែន14ឆ្នាំថា18ចន់ជាងនេះបន្ទាប់មកសៀវប៉ៃនឹងបាននិយាយថាអាយុ14ឆ្នាំហើយចឹងហើយវាប្រហែលជាមិនស័ក្តិសមក្នុងការវឹកហាត់ឡើយចុះអានេះគូដាក់ប្លង់តំណងឡបើម៉េចបន្ទាប់មកអាស៊ិនស៊ីបាននិយាយថានេះគួរតែចាប់ផ្ដើមបើកដំណាក់កាលស្នូមាសនៅអាយុ9ឆ្នាំនិង12ឆ្នាំចេះតែបដៅគេម្សិលមិញម្សិលថ្ងៃនៅដំណាក់កាលស្នូមាសដែរសោះហ្នឹងបន្ទាប់មកអាស៊ិនស៊ីបាននិយាយថានៅអាយុ14ឆ្នាំបែបនេះខ្សែមេរីដានៅក្នុងរាងកាយរបស់នាងវារៀបនឹងមានរាងកាយទៅហើយអញ្ចឹងហើយទោះបីជាមីអូនសៀវប៉ៃទៅនឹងចាប់ផ្ដើមវឹកហាត់ក៏ដោយបន្ទាប់មកអាស៊ិនស៊ីវាបន្តនិយាយទៀតថាវាមិនទាន់យឺតពេកទេហើយអាស៊ិនស៊ីវាក៏បានប្រាប់ទៅកាន់មីអូនសៀវប៉ៃថាមីអូនសៀវប៉ៃហ្នឹងគឺមានឫសគល់ខាងវិញ្ញាណពីរទី1គឺភ្លើងទី2គឺឈើចាប់តាំងពីមីអូនសៀវប៉ៃមិនទាន់បានចូលរួមនិកាយណាទៅហើយអញ្ចឹងហើយសាន់ស៊ីវានឹងបង្រៀនមីអូនសៀវប៉ៃពីវិធីដាំដុះបន្ទាប់មកសិនស៊ីវាក៏បាននិយាយពីយ៉ាងឡូយថាដរាបណាអ្នកខំប្រឹងវឹកហាត់នោះអ្នកនឹងជោគជ័យវាមិនទាន់យឺតពេកទេដរាបណាអ្នកខំប្រឹងធ្វើវានោះវានឹងបានសម្រេចគ្មានអ្វីឡើយដែលមិនអាចធ្វើបាននៅក្នុងពិភពលោកនេះហើយយើងបានឃើញមីអូនសៀវប៉ៃហើយលោកគ្រូឲ្យមុខនាងកលីងកឡងរយយំចឹងណាចូលមែនគេនិយាយទីជួយធ្វើឯងរយយំនោះសាច់រឿងរបស់យើងបានកម្មដល់ពេលអតីតកាលហើយយើងបានឃើញសៀវប៉ៃកំពុងតែអង្គុយនិយាយម្នាក់ឯងហើយនាងបាននិយាយថាត្រូវហើយគាត់ជាលោកគ្រូរបស់ខ្ញុំគាត់ជាលោកគ្រូរបស់ខ្ញុំគាត់គឺជាមនុស្សកំពូលម្នាក់នៃសារអមតៈកាលពី4ឆ្នាំមុនហើយគាត់មិនបានខ្វល់ពីសម្លេងសើចចំអកអំពីមនុស្សជុំវិញខ្លួនគាត់ហើយគាត់គឺជាមនុស្សដំបូងដែលបានទិញដៃរបស់ខ្ញុំហើយគាត់គឺជាមនុស្សម្នាក់ដែលបានធ្វើឲ្យខ្ញុំក្លាយទៅជាសិស្សរបស់គាត់គឺជាលោកគ្រូរបស់ខ្ញុំបន្ទាប់មកសាច់រឿងរបស់យើងតាមមកដល់ពេលឥឡូវហើយយើងបានឃើញមីអូនសៀវប៉ៃកំពុងតែអង្គុយយំហើយបានអោបទៅកាន់អាចោមសៀសាន់ស៊ីបន្ទាប់មកចាំបានលើមីអូនមីនទៀនបាននិយាយថាតើគាត់ពិតជាលោកគ្រូរបស់យើងតើមែនទេតើលោកគ្រូរបស់យើងជាមនុស្សល្អបែបនេះតាំងពីកាលណាមកធម្មតាឯងមនុស្សអាក្រក់ចេញធ្វើអំពើល្អថ្ងៃដំបូងចឹងគេសង្ស័យចឹងហើយបន្ទាប់មកចាំបានលើមីអូនយូលីបាននិយាយថាលោកគ្រូដែលជាល្អពីមុនឥឡូវនេះគាត់បានមកវិញហើយតើឥឡូវចប់សាច់រឿងរបស់យើងធ្វើហ្នឹងហើយតើបានហើយជួយជឿកកចុយម្ដាយ។